សូមជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាសាជាថ្មីម្ដងទៀតមកកាន់នាទីទេសចរថ្ងៃនេះវត្តមានរបស់ខ្ញុំបាទរួមជាមួយនឹងក្រុមការងារទាំងអស់សូមជម្រាបជូនអំពីតំបន់ទេសចរថ្មីបន្ថែមទៀតដែលតំបន់ទេសចរទាំងអស់នោះគឺនៅខេត្តកំពង់ឆ្នាំងផ្ទាល់តែម្ដងបើសិនជាលោកអ្នកចង់ដឹងថាតំបន់ទេសចរនៅក្នុងខេត្តកំពង់ឆ្នាំងមានតំបន់ទេសចរអ្វីខ្លះហើយស្រស់ស្អាតយ៉ាងណានោះតាមដានទស្សនាទាំងអស់គ្នាទី1ភ្នំនាងកងរៃភ្នំនាងកងរៃគឺជាភ្នំមួយតាក់ទងនឹងរឿងព្រេងពុទ្ធិសែននាងកងរៃបច្ចុប្បន្នបានក្លាយទៅជារមណីយដ្ឋានធម្មជាតិមានភ្ញៀវចង់ទៅទស្សនាច្រើនដោយខ្លះទៅដល់ផ្ទាល់និងខ្លះទៀតទស្សនាពីត្រើយម្ខាងនៃមាត់ទន្លេផ្សាក្រោមភ្នំនេះស្ថិតក្នុងភូមិសាស្ត្រចន្លោះឃុំ2គឺឃុំពោនិងឃុំត្រងើស្រុកកំពង់លែងមានចម្ងាយប្រមាណ14គីឡូម៉ែត្រពីទិសខាងជើងនៃទីរួមខេត្តកំពង់ឆ្នាំងភ្ញៀវទេសចរអាចអញ្ជើញទៅទស្សនាទាំងរដូវប្រាំងនិងរដូវវស្សាដោយត្រូវឆ្លងទន្លេសាបតាមកំពង់ផែផ្សាក្រោមទៅដល់កំពង់បឹងក្នុងរដូវវស្សានិងទៅដល់កំពង់ហៅក្នុងរដូវប្រាំងតាមកាណូតដឬកាណូតជួលដែលសប្តាហ៍នេះមានកាណូតទេសចរចតនៅកំពង់ផែផ្សាក្រោមត្រង់ចំណុចដើមពោភ្ញៀវទេសចរមុននឹងទៅដល់កំពង់បឹងឬកំពង់ហៅត្រូវឆ្លងកាត់ភូមិជាច្រើនដូចជាភូមិពោអណ្ដែតភូមិកំពង់បឹងភូមិកែងតសុកភូមិអណ្ដងរនុកនិងកាត់តាមច្រកភ្នំត្របែកទៅដល់ដើមពោធំមួយដើមហៅថាពោដំណាក់បត់ឆ្វេងដៃកាត់តាមវាលស្រែចម្ងាយប្រមាណ7គីឡូម៉ែត្រទើបទៅដល់ភ្នំកងរៃដោយឡែកបើគេធ្វើដំណើរទៅទស្សនារដូវវស្សាពេលទឹកទន្លេឡើងធំគឺអាចទៅតាមកាណូតដល់ជើងភ្នំកងរៃដើម្បីរក្សាប្រវត្តិរឿងព្រេងដែលមានលក្ខណៈប្រជាប្រិយសម្រាប់កែដំណើរតកូនចៅចំនួនក្រោយអាញាធរខេតបានធ្វើរូបសំណាក់ចៅពុទ្ធិសែនជីសេះហោះចៅនាងកងរៃនិងរូបសំណាក់នាងកងរៃក្រាបបក់ដៃហៅចៅពុទ្ធិសែនតម្កល់ក្នុងសួនច្បារខាងត្បូងវិមានឯករាជ្យដែលបច្ចុប្បន្នក្រោមការថែរក្សាបោះសម្អាតរបស់ឆ្មាំសួនច្បារនិងគួបផ្សំដោយការតុបតែងរៀបចំពីអាញាធរខេតធ្វើឲ្យទីនោះមានសោភ័ណភាពក្រៃលែងគួរចាប់អារម្មណ៍រមណីយដ្ឋានភ្នំនាងកងរៃមានកន្លែងទស្សនាកំសាន្តជាច្រើនកន្លែងនិងបើជារដូវវស្សាចំខែភ្ជុំផងគឺគេឃើញមានភ្ញៀវទេសចរច្រើនទៅកំសាន្តដូចជាជិះទូកលេងរាំកំសាន្តនិងប្រណាំងទូកកាណូតជាដើមយ៉ាងសប្បាយរីករាយទី2រមណីយដ្ឋានភ្នំក្រាំងដីមាសរមណីយដ្ឋានភ្នំក្រាំងដីមាសស្ថិតនៅក្នុងឃុំស្វាយជ្រុំនិងឃុំស្រែថ្មីស្រុករលាភីខេត្តកំពង់ឆ្នាំងលាតសន្ធឹងតាមបណ្ដោយផ្លូវជាតិលេខ5ក្នុងទិសដៅពីទីរួមខេត្តឆ្ពោះទៅខេត្តពោធិ៍សាត់លើផ្ទៃដី288ហិកតាភ្ញៀវទេសចរជាតិនិងអន្តរជាតិបានមកទស្សនារមណីយដ្ឋាននេះរៀងរាល់ថ្ងៃដោយឡើងទៅលើកំពូលភ្នំតាមផ្លូវបេតុងទៅលើកំពូលភ្នំភ្ញៀវទេសចរបានឃើញនិងទស្សនាវត្តធម្មវន្តដែលវត្តនោះជាទីនិយមសម្រាប់ពុទ្ធបរិស័ទជិតឆ្ងាយនិងភ្ញៀវទេសចរយ៉ាងច្រើនកកក្រៅពីធ្វើបុណ្យទានតាមព្រះពុទ្ធសាសនាភ្ញៀវទេសចរក៏អាចដើរកំសាន្តនិងគយគន់ទេសភាពដ៏ស្រស់ត្រកាលនៃវាលស្រែពណ៌បៃតងស្រស់ដើមត្នោតទីទឹកទន្លេសាបភូមិឋានប្រជាពលរដ្ឋក្នុងក្រុងកំពង់ឆ្នាំងនិងស្រុករលាភីពីលើកំពូលភ្នំបន្ថែមពីនេះភ្ញៀវទេសចរអាចជិះកង់កំសាន្តគយគន់ទេសភាពតាមដងភ្នំក្រាំងដីមាសទិញវត្ថុអនុស្សាវរីយ៍និងទស្សនាការផលិតវត្ថុអនុស្សាវរីយ៍ផ្សេងៗផលិតពីដីឥដ្ឋនៅភូមិមណ្ឌលឫស្សីឃុំស្រែថ្មីស្រុករលាភីខេត្តកំពង់ឆ្នាំងក្រៅពីនោះនៅភូមិត្រាឃុំស្រែថ្មីស្រុករលាភីខេត្តកំពង់ឆ្នាំងដែលនៅមិនឆ្ងាយពីភ្នំក្រាំងដីមាសភ្ញៀវទេសចរអាចធ្វើដំណើរតាមរថយន្តនិងម៉ូតូកង់3ទៅទស្សនាប្រជាពលរដ្ឋឡើងត្នោតដើម្បីយកទឹកត្នោតរំងាស់ធ្វើជាស្ករឬល្ងូទី3ទឹកធ្លាក់ថ្មក្រាលទឹកធ្លាក់ថ្មក្រាលគឺជារមណីយដ្ឋានដែលត្រូវបានសហគមន៍រៀបចំឡើងមានរយៈពេល4ឆ្នាំមកហើយប៉ុន្តែហាក់គ្មានមនុស្សស្គាល់និងមានភ្ញៀវទេសចរមកលេងតិចតួចរមណីយដ្ឋានទឹកធ្លាក់ថ្មក្រាលនេះស្ថិតនៅភូមិកោះខ្ទុំឃុំជីបស្រុកទឹកផុសខេត្តកំពង់ឆ្នាំងមានចម្ងាយ57គីឡូម៉ែត្រពីក្រុងកំពង់ឆ្នាំងលោកប្រាក់កំសែងអនុប្រធានសហគមន៍ទឹកធ្លាក់ថ្មក្រាលបានឲ្យដឹងថាទឹកធ្លាក់ថ្មក្រាលគឺជាតំបន់ទឹកធ្លាក់យ៉ាងស្រស់ស្អាតនិងមានបរិស្ថានល្អដោយសារហេតុនេះហើយទើបអាជ្ញាធរមូលដ្ឋានបានបង្កើតសហគមន៍រមណីយដ្ឋានទឹកធ្លាក់ថ្មក្រាល
នៅឆ្នាំ2015រហូតមកដល់ពេលនេះមានរយៈពេល6ឆ្នាំហើយប៉ុន្តែចាប់តាំងពីបង្កើតសហគមន៍ទឹកធ្លាក់ថ្មក្រាលនេះគឺមិនសូវមានភ្ញៀវទេសចរមកលេងកំសាន្តឡើយក្នុងរយៈពេលប៉ុន្មានឆ្នាំនេះលោកអនុប្រធានសហគមន៍ទឹកធ្លាក់ថ្មក្រាលបានបន្តថាប៉ុន្តែជាភ័ព្វសំណាងនៅឱកាសចូលឆ្នាំថ្មីប្រពៃណីជាតិមានភ្ញៀវទេសចរមកលេងកំសាន្តប្រមាណជាង 3,000 នាក់លោកបញ្ជាក់ថាចំនួនភ្ញៀវទេសចរដែលមកលេងទឹកធ្លាក់ថ្មក្រាលចំនួនច្រើនលើសលប់បែបនេះគឺដោយសារតែមានអ្នកមកលេងកំសាន្តនៅរមណីយដ្ឋានទឹកធ្លាក់ថ្មក្រាលនេះលុះពេលត្រឡប់ទៅវិញភ្ញៀវទេសចរក៏បានបង្ហោះរូបភាពទឹកធ្លាក់ថ្មក្រាលតាមបណ្ដាញសង្គម Facebook ហើយក៏ដឹងតៗគ្នាទើបមានភ្ញៀវទេសចរមកលេងកំសាន្តយ៉ាងច្រើនកកលោកបានរំលឹកថាសហគមន៍ទឹកធ្លាក់ថ្មក្រាលមានចំនួន73គ្រួសារជាចុងក្រោយក្នុងនាមលោកជាអនុប្រធានសហគមន៍ក៏ដូចជាជំនួសមុខអាជ្ញាធរដែនដីសូមអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋមកលេងតំបន់ទឹកធ្លាក់ថ្មក្រាលដែលជារមណីយដ្ឋានថ្មីទើបនឹងរកឃើញនៅក្នុងភូមិកោះខ្ទុំឃុំជីបស្រុកទឹកផុសដើម្បីចូលរួមគាំទ្រដល់សហគមន៍ដើម្បីឲ្យដំណើរការតំបន់មួយនេះคล้ายទៅជាតំបន់ទេសចរនៅទីនេះរីកចម្រើនឡើងជាងនេះនឹងសូមឲ្យមន្ត្រីពាក់ព័ន្ធជួយធ្វើស្លាកសញ្ញាសម្គាល់រមណីយដ្ឋានទឹកធ្លាក់ថ្មក្រាលនេះឲ្យបានច្បាស់លាស់សម្រាប់សម្រួលភ្ញៀវទេសចរដែលចង់មកកំសាន្តទី4 Grand Resort ដើម្បីឲ្យអារម្មណ៍បានធូរស្បើយនៅថ្ងៃឈប់សម្រាកនោះមានប្រជាពលរដ្ឋឬភ្ញៀវទេសចរជាច្រើនបាននាំគ្នាទៅទស្សនានិងថតរូបនៅកន្លែងឬរមណីយដ្ឋានទេសចរនានាដែលមានទេសភាពស្រស់ស្អាតនិងប្លែកៗឥឡូវនេះបងប្អូនអាចមកថតរូប Pre-wedding ឬទៅកំសាន្តបានដោយសេរីនៅ Grand Resort ដែលមានសួនផ្កាយ៉ាងស្រស់ស្អាតមើលទៅដាច់កន្ទុយភ្នែកនៅជាប់នឹងជើងភ្នំគួរជាទីចាប់អារម្មណ៍ក្រៃលែង Grand Resortជារមណីយដ្ឋានដែលមានទេសភាពស្រស់ស្អាតដែលមានទីតាំងស្ថិតនៅក្នុងភូមិក្រាំងស្គីខាងត្បូងឃុំក្រាំងស្គីស្រុកទឹកផុសខេត្តកំពង់ឆ្នាំងដែលមានចម្ងាយត្រឹម107គីឡូម៉ែត្រពីរាជធានីភ្នំពេញប៉ុណ្ណោះ Grand Resort ត្រូវបានរៀបចំជារីសតលំហែកាយបែបធម្មជាតិដែលមានផ្ទៃដីទំហំ858ហិកតានៅទីនោះមានសួនផ្ការីកគ្រប់រដូវសួនបន្លែធម្មជាតិផ្ទះលំហែកាយអាងហែលទឹកធម្មជាតិកន្លែងស្ទូចត្រីកន្លែងដើរកំសាន្តតាមអូរធម្មជាតិអាហារដ្ឋាននិងគម្រោងរីសតបៃតងបែបធម្មជាតិដ៏ស្រស់ត្រកាលនិងចម្រុះដោយដំណាំផ្លែឈើហូបផ្លែជាច្រើនមុខទី5ប្រាសាទកំពង់ព្រះដើម្បីធ្វើដំណើរទៅកាន់ប្រាសាទកំពង់ព្រះយើងត្រូវឆ្លងកាត់ទីរួមខេត្តកំពង់ឆ្នាំងតាមបណ្ដោយផ្លូវជាតិលេខ5និងចូលតាមផ្លូវលំមានចម្ងាយ44គីឡូម៉ែត្រដោយចំណាយពេលប្រមាណ1ម៉ោង30នាទីគេអាចធ្វើដំណើរតាមផ្លូវទឹកក៏បានដោយត្រូវជិះកាណូតពីកំពង់ផែផ្សារក្រោមក្នុងរយៈពេល2ម៉ោងប្រាសាទកំពង់ព្រះគឺជាប្រាសាទមួយមានទីតាំងស្ថិតនៅក្នុងភូមិកំពង់ព្រះឃុំឆ្នុកទ្រូស្រុកបរិបូរនិងមានចម្ងាយសរុប44គីឡូម៉ែត្រពីទីរួមខេត្តកំពង់ឆ្នាំងប្រាសាទនេះមានអាយុកាលចំណាស់ជាងគេក្នុងចំណោមប្រាសាទនានានៅក្នុងខេត្តកំពង់ឆ្នាំងបើយោងតាមសៀវភៅប្រវត្តិសាស្ត្រខ្មែរប្រាសាទកំពង់ព្រះត្រូវបានកសាងឡើងក្នុងសតវត្សរ៍ទី8កសាងលើដីទួលមួយក្នុងបរិវេណវត្តកំពង់ព្រះដែលពីបុរាណកាលមកគេហៅតៗគ្នាថាវត្តទួលព្រះស្រីពិជ័យសវងកំពង់ព្រះនៅទីនោះគេឃើញមានប្រាសាទចំនួន2ឈរទន្ទឹមគ្នាគឺប្រាសាទស្រីនិងប្រាសាទប្រុសដែលទាំងពីរប្រាសាទនេះគេហៅថាប្រាសាទកំពង់ព្រះផងដែរនៅខែវស្សាពេលទឹកលិចព័ទ្ធទីទួលនៃប្រាសាទហើយបើយើងក្រឡេកមើលពីចម្ងាយចំខាងមុខខ្លោងទ្វារចូលនៃប្រាសាទយើងនឹងឃើញសភាពស្ងាត់ជ្រងំដែលបញ្ជាក់ថាប្រាសាទទាំងពីរនេះមិនសូវមានអ្នកណាទៅដល់និងទទួលការអភិរក្សដោយប្រក្រតីឡើយនៅជុំវិញប្រាសាទក៏ដូចជាទីទួលប្រាសាទសម្បូរទៅដោយព្រៃរនាមបើយើងចូលតាមខ្លោងទ្វារវត្តទិសខាងជើងចម្ងាយប្រមាណ30ម៉ែត្រយើងនឹងឃើញទិដ្ឋភាពអណ្ដូងព្រៃមួយស្ថិតនៅខាងជើងឈៀងខាងលិចប្រាសាទទាំងពីរដែលបច្ចុប្បន្នត្រូវកំទេចកំទីស្លឹកឈើដីបាក់ធ្លាក់ចូលព្រមទាំងមានសំរាមផ្សេងៗដែលប្រជាពលរដ្ឋយកទៅចាក់លុបបង្ការកុំឲ្យមានគ្រោះថ្នាក់ដល់កូនចៅពួកគាត់និងម្យ៉ាងទៀតជាកត្តាធម្មជាតិនឹងបាក់លុបអណ្ដូងជាទើបយើងមិនអាចមើលឃើញជាក់លាក់បានឡើយនៅក្បែរអណ្ដូងយើងឃើញមានទំរលឹងមួយដែលធ្វើអំពីថ្មមានគម្លាតដំណាប់តាមប្រភេទលឹងប្រាសាទនេះបុព្វបុរសខ្មែរយើងធ្វើឡើងសម្រាប់ឧទ្ទិសចំពោះលឹងព្រះរាជតាមបែបព្រហ្មញ្ញសាសនាទំរនឹងលឹង
ត្រូវបានកសាងឡើងទុកជាដងវាយនិងទុកជានិមិត្តរូបនៃជ័យជំនះក្នុងការធ្វើសឹកសង្គ្រាមនាសម័យសតវត្សទី7និងទី8ចេញពីទីតាំងអណ្ដូងប្រេងប្រមាណ30ម៉ែត្រយើងនឹងទៅដល់មុខប្រាសាទទាំងពីរដែលជាទីចាប់អារម្មណ៍បំផុតតួប្រាសាទទាំងពីរសាងសង់បែរមុខទៅទិសខាងជើងឆ្ពោះទៅរកទន្លេសាបដែលនៅចម្ងាយប្រមាណជាង1គីឡូម៉ែត្រប៉ុណ្ណោះប្រាសាទនេះស្ថិតនៅបរិវេណគ្រប់គ្រងដោយវត្តកំពង់ព្រះមានផ្ទៃដី10000ម៉ែត្រការ៉េជាកម្មសិទ្ធិសាធារណៈដែលបានសាងសង់ឡើងអំពីឥដ្ឋនិងថ្មភក់ប្រាសាទស្រីមានទំហំ6គុណនឹង5ម៉ែត្រមានកម្ពស់10ម៉ែត្រមានទ្វារបញ្ឆោតចំនួន3សម្រាប់ជ្រុង3និងទ្វារអាចចូលទៅក្នុងប្រាសាទមានមួយបែរទៅទិសខាងជើងនៅលើគ្រប់ខ្លោងទ្វារលើផ្តែរសសរពេជ្រឬសសរទាំង4គេមើលឃើញក្បាច់ចម្លាក់ដ៏រស់រវើកទាំងក្បាច់ផ្កាភ្ញីនិងក្បាច់ផ្សេងផ្សេងបញ្ជាក់ថាភាពសម្បូររុងរឿងគំតកើនមានឥទ្ធិពលប្រកបដោយការគោរពបូជាដល់លទ្ធិព្រហ្មញ្ញសាសនានិងមានជំនឿជឿជាក់លើស្នាដៃរបស់ខ្លួនដើម្បីឧទ្ទិសចំពោះបុព្វបុរសនាយុសម័យនោះប្រាសាទប្រុសមិនមានចំណាស់ជាងប្រាសាទស្រីឡើយគឺកសាងដំណើរប្រាសាទស្រីដែរតែប្រាសាទស្រីនៅរឹងមាំជាងឯការសាងសង់ប្រាសាទនេះមានឥដ្ឋនិងថ្មភក់ដូចប្រាសាទស្រីដែរតាមការពិនិត្យជាក់ស្ដែងចំពោះប្រាសាទទាំងពីរប្រាសាទដែលនឹងងាយរងគ្រោះជាងគេគឺប្រាសាទប្រុសខណៈពេលនោះកំពុងទ្រុឌទ្រោមយ៉ាងខ្លាំងជាអកុសលកាលពីប៉ុន្មានឆ្នាំមុនកន្លងទៅនេះនៅជុំវិញប្រាសាទទាំងពីរមានក្រុមហ៊ុនទូរស័ព្ទមួយបានមកជីកដីដើម្បីដំឡើងអង្តែនទូរស័ព្ទជាប់នឹងជើងប្រាសាទស្រីធ្វើឲ្យប៉ះពាល់ដល់គ្រឹះប្រាសាទទៀតផងសូមអរគុណសម្រាប់ការតាមដានទស្សនារបស់លោកអ្នកតាំងពីដើមរហូតដល់ចប់ប្រសិនបើលោកអ្នកចង់បាននៅតំបន់ទេសចរថ្មីបន្ថែមទៀតសូមចុចលើពាក្យ Subscribe ឬចុចពាក្យថាជាវនិងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានតំបន់ទេសចរថ្មីបន្ថែមទៀតខណៈនេះផងដែរវត្តមានរបស់ខ្ញុំបាទរួមជាមួយនឹងក្រុមការងារសូមអរគុណនិងសូមជម្រាបលា